មិញហ្នឹងខ្ញុំថារៀបភ្លើងហើយនឹងរៀបជើងទាំងអស់ហ្នឹងថត monitor ហើយនឹងtripod ហើយនឹង monopod monopod នេះដែលខ្ញុំរៀបខ្លួនឯង build មកហ្នឹងការពិតដល់ថ្នាក់គេគេ build computer អីទេតែយើង build ដល់ tripod tripod នេះខ្ញុំទិញខ្លួនវាផ្សេងហើយជើងនេះផ្សេងហើយអាក្បាលនេះផ្សេងដែរនិយាយទៅក្រុមហ៊ុន3ផ្សេងគ្នាយកមកគុំណាបើសិនជាយើងទិញក្រុមហ៊ុននេះវាល្អទឹកតួប៉ុន្តែជើងវាអត់សូវទំនងហើយក្បាលវាវាមានតម្លៃខ្ពស់ហើយខ្ញុំអត់ចង់បានក្បាលពីរគ្រាប់ក្បាលវាមានពីរគ្រាប់មួលលំនឹងពីរកន្លែងប៉ុន្តែខ្ញុំចង់បានតែមួយកន្លែងទេអញ្ចឹងខ្ញុំក៏ទិញមួយគ្រាប់នេះវិញដោយសារពីរគ្រាប់នេះខ្ញុំធ្លាប់ប្រើហើយវាស្តៀងនឹងអារបស់ខ្ញុំមួយគ្រាប់នេះតែមួយគ្រាប់នេះsize រៀងទូចហើយមួយគ្រាប់នេះពេលយើងប្រើវារៀងទូចជាងអាមួយនេះណាពេលអញ្ចឹងដូចដាក់ទៅយោងដៃគ្នាអត់បានប៉ុន្តែវាចំណុចល្អរបស់វាវាមានកន្លែងនេះពេលយើងដាក់កាមេរ៉ាចូលយើងអាចទប់ដៃកន្លែងនេះបានទៀតហើយកន្លែងនេះគឺវិជាសម្រាប់ថតវីដេអូថតអីវាស្តៀងនឹងអានេះប៉ុន្តែមួយនេះគឺវា smooth ពេលណាយើងទាញវាវា smooth ណាវាឡើងទៅវិញញ៉េសម្រាប់ថតវីដេអូមួយនេះហើយខ្ញុំថែមត Ulanzi មួយតង់ទៀតដើម្បីឲ្យវាបានកម្ពស់1ម៉ែត្រខ្ទង់1ម៉ែត្រចិត្តហើយអានេះខ្ញុំមានអឺកបោនមួយដែរប៉ុន្តែកបោននេះខ្ញុំបិទទេតែកបោនខាងក្នុងសាច់តួវាកបោនមែនតើណាហើយស្រាលហើយអាមួយនេះតួវាអលុយមីញ៉ូមឯងពេលយើងដកមកតួវាពណ៌ទឹកប្រាក់ហើយនេះ Ulanzi របស់ខ្ញុំចាស់នេះច្រើនឆ្នាំហើយ6 7ឆ្នាំនេះនៅមួយគ្នាហើយនេះជើងចាប់សម្រាប់ចាប់ lens នេះទប់កុំឲ្យ lens នេះធ្ងន់ពេកនិយាយទៅប្លែកប្លែកហើយអាមួយនេះដែរ Peak Design Peak Design នេះបោះដាក់ជាមួយនឹង Insta ហើយមួយនេះ monitor យើងជើងវា stand វាថ្មីហើយមួយនេះ stand សម្រាប់នេះ2ម៉ែត្រជាងប៉ុន្តែ stand នេះគេដាក់ភ្លើងភ្លើងមួយនេះតែខ្ញុំដាក់ភ្លើងមួយហ្នឹងទៅវាឆ្អៀតណាវាខ្ជិលបត់ចុះបត់ឡើងខ្ញុំដាក់អានេះហ្មងទៅ SmallRig original និយាយទៅមួយ set មួយឈុតហ្នឹងសិតតលុយបងប្អូនរៀបគិតថាថតលេងលេងឯងប៉ុន្តែរៀបហើយក៏ថតអញ្ចឹងទៅចង់ដឹងថាវាតម្លៃថ្លៃប៉ុណ្ណាអត់ដល់ពេលយកមកគិតខ្លួនឯងទៅមើលបងប្អូននិយាយទៅពិបាកបើធ្វើវីដេអូនិយាយពីមួយមួយខ្ញុំសាំយូរយូរហើយអានេះនេះ brand របស់វា Fotopro នេះអឺខ្ញុំស្ដាយដែរខ្ញុំទិញ size ទូច size ទូចនេះអាចដោះធ្វើ monopod ដូចមួយនេះបានប៉ុន្តែហេតុអីបានខ្ញុំទិញ monopod នេះវិញដោយសារតែមួយនេះវាជួយខ្ញុំអត់បានវាទូចពេកបងប្អូនមើលកាន់ទៅទូចប៉ុណ្នេះហើយដាក់បានតាត្រឹម1ម៉ែត្រ20ម៉ែត្រ30ឯងមួយនេះ1ម៉ែត្រ9ម៉ែត្រ7size ល្មមប្រើហើយមួយនេះដែរ1ម៉ែត្រ20អាមួយនេះ2ម៉ែត្រហើយអាមួយនេះនៅត្រឹមប៉ុណ្ណឹងឯងក្រិនបងប្អូន stand វាប៉ុណ្នេះហើយអាមួយនេះបត់បាន3តង់អាមួយនេះត្រឹមប៉ុណ្ណឹងដែរអាមួយក្រោយនេះ2ម៉ែត្រ OK នេះបញ្យល់អញ្ចឹងហើយចង់បងប្អូនទាំងអស់គ្នាមើលលេងលេងសិនទៅហើយកុំឆ្ងល់ថាលុយអត់ដឹងនៅណាបងប្អូនលុយនៅតែអញ្ចឹងមើលទិញហើយនៅគ្រឿងផ្សេងផ្សេងទៀតគ្រាន់តែថាអានេះហើមកថតខ្លួនឯងដោយសារតែចង់បង្ហាញបងប្អូនអរគ្នាពីអារម្មណ៍មួយថាពេលយើងទិញអីយើងទិញវាឲ្យច្បាស់លាស់យើងស្រឡាញ់អីយើងមើលឲ្យច្បាស់យើងសួរខ្លួនឯងសិនថាយើងត្រូវការអីឲ្យពិតប្រាកដអានេះសម្ដីពិតពីខ្ញុំពេលហើយទិញហើយទិញទៀតទិញមួយហើយមួយទៀតមួយហើយមួយទៀតទិញដល់គ្រប់ឃើញទេម្ដងមួយម្ដងមួយរហូតដល់គ្រប់ហើយអានេះចេញថ្មីដែរយើងមិនបាច់អីគេចុចអាផ្លុំអីគេភឺតភឺតភឺតដាក់នៅមុខកាមេរ៉ាវាចេញដីឯងទិញអានេះមកផ្លុំយកតែម្ដងហើយអ្នកស្រឡាញ់កាមេរ៉ាមើលទៅមួយនេះទៀត OK បើនិយាយថា review វិញនឹង review មួយថ្ងៃឯង OK អញ្ចឹងវីដេអូនេះដោយសារតែខ្ញុំចង់ថត review វិញប៉ុន្តែ review monopod ដែលខ្ញុំគុំនេះប៉ុន្តែជាក់ស្ដែងវាដាច់ភ្លើងអស់មួយអត់មានភ្លើងវាយពីមុខអញ្ចឹងចាំមើលមកស៊ូទៀតខ្ញុំធ្វើហើយយើងចាប់ផ្ដើម review ម្ដងគាត់ថតលេងលេងចោះហើយចង់និយាយថាកាមេរ៉ាថ្លៃប៉ុណ្ណាក៏ដោយពេលវេលាដែលលឿនបំផុតគឺថតទូរស័ព្ទនឹងឯងដូចគេនិយាយអញ្ចឹងគ្រាន់តែ quality វាមិនដល់នឹងទេ ចឹងអរគុណទស្សនាលេងសិនបងប្អូនខ្ញុំតនេការងារដែរខ្ញុំថតជូន OK 5នាទីហើយតោះ bye bye.